ជាទីមេត្រីខណៈនេះនាងខ្ញុំជាមីរួមជាមួយនឹងក្រុមការងារខារបានទាំងអស់ពួកយើងគឺនៅទីនេះគឺរាជធានីភ្នំពេញនៅឯភូមិថ្នោតជ្រុងក្រុមទី14សង្កាត់បឹងទំពុនខណ្ឌមានជ័យរាជធានីភ្នំពេញចា៎តោះយើងទៅជួបជាមួយនឹងគាត់ទាំងអស់គ្នាបងនេះខ្ញុំសូមស្គាល់ឈ្មោះបន្តិចមកបងខ្ញុំឈ្មោះអេងណាចានេះគឺជាស្វាមីណបងប្រុសឈ្មោះអីគេដែរខាន់ខាន់ចាប្រកបមុខរបរអ្វីដែររអេចាយចាបងស្រីចិត្តកែចាចាគាត់រស់នៅជាមួយខ្ញុំអូចាអាចសូមមើលកន្លែងបងស្រីស្នាក់នៅតិចបានទេបងចាចាសូមជឿសូមមើលតិចមកបងចាចង់អូហូប្រិមត្រូទេសនិកជនចានេះគឺជាកន្លែងដែលបងប្រុសបងស្រីរស់នៅឃើញថាទិដ្ឋភាពទីនេះសង្កត់តែអេចាយទាំងអស់អានេះគឺជាបន្ទប់បងបន្ទប់នេះនាងខ្ញុំវាយថាត្រឹមតែ2ម៉ែត្រកន្លះអីទេចាហើយទៅទំហំប៉ុណ្ណឹងល្ងឹតឆាហើយបងស្រីបងប្រុសរស់នៅតែ2នាក់ទេណ3នាក់កូនមានកូនមានកូនញាតមួយទៀតអូហើយហើយដាំបាយដាំទឹកនៅណាទៅបងហើយគេនៅហ្នឹងដាំនៅហ្នឹងណចាអរគុណច្រើនសូមអញ្ជើញទៅខាងមុខវិញចាបងប្រុសបងស្រីរាល់ថ្ងៃកថាជីវភាពខ្លួនឯងលំបាកមធ្យមឬក៏ធូរធារដែរបងនិយាយរំរងមួយថ្ងៃហូបមួយថ្ងៃពួកឯងខ្ញុំខ្វះខាតច្រើនច្បាក់គេណាខាតរត់អត់ទេណាអត់របៀបមិនអត់បានបាយទៅបងចាអូនេះខ្ញុំសុំសួរមួយថាតើមានពេលវេលាណានៅក្នុងជីវិតរបស់បងដែលអត់មែនតែនដែលសង្កថាចង់ចាំអត់ភ្លេចមកជីវិតនេះមានទេបងពេលដែលខ្ញុំអត់មានតដាំខ្ញុំគួយយំហើយតើមានបងប្អូនអ្នកនៅចិត្តហ្នឹងគេឲ្យខ្ញុំយកមកដាំពេលខ្ញុំអត់មានលុយចឹងទៅយកខូនទី8គាត់ថាឲ្យយកលុយគាត់ទៅឈិនទៅចាំរស់ផងគាត់តាមក្រោយនឹងធ្វើមិនបានសងគាត់កើតទៅបងហើយមានកូនណាហូបខ្ញុំនឹងគិតរហូតខ្ញុំគិតថាខ្ញុំនឹងកើតបានសងគាត់ឬទេបើខ្ញុំនៅតែពិបាកកូនក៏ឈឺហើយលុយរកត្រូវការសងគេប្រចាំថ្ងៃទៀតលេខកូនរបស់បងស្រីគឺ CCBD 028គឺពិតជាត្រាំត្រាជាទឹកប្រាក់សុទ្ធ100លីត្ររៀលពីខារបាវជូនដល់បងប្រុសនិងបងស្រីអតិថិជនដល់ថ្មីស្រឡាងនៅរាជធានីភ្នំពេញដែលត្រូវរង្វាន់100លីត្រពីខារបាវជូនបងក្រុមហ៊ុនខារបាវឲ្យដំណើរការកាន់តែទៅមុខហើយអតិថិជនកាន់តែច្រើនចា៎អតិថិជនយើងខ្ញុំឃើញកន្លែងមួយតាំងស្អាតមែនតើតោះយើងចូលមកគ្នាសួរចា៎តើបងថាអ្នកភូមិនៅទីនេះលំសាខារបាវច្រើនទេប្រហែលជាមួយថ្ងៃលួនប្រហែលកេះដែរ3កេះ4កេះមួយថ្ងៃ3កេះ4កេះចាប្រិមត្តទ្រទេសនិកជននេះគឺជាប្រាក់រង្វាន់លើកទឹកចិត្តជូនទៅដល់អ្នកលក់ដែលមានអតិថិជនរបស់ខ្លួនត្រូវរង្វាន់100លីត្រទីខារបាលសូមអបអរសាទរចាប្រិមត្តទ្រទេសនិកជននេះខ្ញុំខំមកកន្លែងទៀតហើយតយើងខ្ញុំសួរបងស្រីចាបងស្រីឈ្មោះគេដែរឈ្មោះសុកមានចាប្រិមត្តទ្រទេសនិកជននេះគឺជាប្រាក់រង្វាន់លើកទឹកចិត្តចំនួន1លានរៀលជូនដល់បងស្រីអ្នកដែលតាំងខារបាលច្រើនហើយស្អាតជាងគេទី2ប្រចាំភូមិស្វាយជ្រុំក្រុមទី14សង្កាត់បឹងសំពុនខណ្ឌមានជ័យរាជធានីភ្នំពេញចាបងស្រីចាប្រមត្តទ្រទេសនិកជននេះគឺជាប្រាក់រង្វាន់លើកទឹកចិត្តចំនួន1លានរៀលជូនទៅដល់អ្នកដែលតាំងច្រើនហើយស្អាតលេខារបស់ទី3ប្រចាំតំបន់នេះចាសូមអបអរសាទរស្រី
ច្រើនប៉ុណ្ណាដែរច្រើនមួយថ្ងៃប្រហែលកេះបងមួយថ្ងៃចូលតិចពីរកេះតិចបំផុត2កេះចានេះគឺជាប្រាក់រង្វាន់លើកទឹកចិត្ត1លានរៀលជូនដល់បងស្រីដែលតាំងខាត់របស់ច្រើនហើយស្អាតជាងគេទី4ប្រចាំតំបន់មួយនេះចាសូមអបអរសាទរនៃកញ្ចក់នេះគឺជាប្រាក់រង្វាន់លើកទឹកចិត្តជូនដល់បងស្រីលៀងហៃអ្នកដែលតាំងខារបស់ច្រើនហើយស្អាតជាគេទី5ចាសូមអបអរសាទរចាជូនពរឲ្យក្រុមហ៊ុនលក់ខាន់តែដាច់អរគុណច្រើនចាប្រមត្រូទេសនៃកញ្ចក់បេសកកម្មស្វ័យរកអ្នកដែលតាំងខារបស់ច្រើនហើយស្អាតជាគេទាំង5ប្រចាំនៅតំបន់នេះសូមជួយចូលមើលទីបញ្ចប់ហើយខារបស់កែប្រែជីវិតរបស់លោកអ្នកឲ្យខ្លាំងជាមហាសេដ្ឋីភ្លាមខារបស់អ្នកតស៊ូដកអស់ចាអរគុណក្រុមហ៊ុនខារ៉ាបាវដែលបានមកចូលទឹកប្រាក់ចំនួន100លានលីត្រចូលទៅក្នុងសភៅធនាគាររបស់យើងខ្ញុំទាំង2នាក់ហើយ